I'm done trying to make y'all comfortable. For the record, ain't trying to link no time to waste. Hey, so today អ្នកទាំងអស់គ្នាខ្ញុំបាទចង់សៃខ្ញុំដឹងថាអ្នកទាំងអស់គ្នាចង់បានវីដេអូលឿនខ្ញុំក៏ចង់ដែរតែធៀបពិតវាពិតជាពិបាកមែនទែនសម្រាប់ការចេញវីដេអូឲ្យបានរហ័សតែมันបានផ្ដល់ចម្លើយទៅដល់អ្នកទាំងអស់គ្នាអស់វាពិបាកដោយសារខ្ញុំត្រូវច្បាស់ថាតើអ្នកទាំងអស់គ្នាទទួលសារពីខ្ញុំពេញឬក៏អត់ម្យ៉ាងទៀតដោយអ្នកទាំងអស់គ្នាដឹងហើយថានេះជារដូវច្រូតកាត់ smartphone អញ្ចឹងខ្ញុំនៅត្រូវមានរបស់តេស្តច្រើននិយាយឲ្យអស់ទៅបើសិនជារាប់ចាប់ពីការ review Mi 3ដំបូងរបស់ខ្ញុំរហូតមកដល់ពេលនេះអាចថាជា smartphone នៅក្នុងត្រកូល Mi ដែលធ្វើបានល្អបំផុតវាទទួលបានកាមេរ៉ាថ្មីកម្លាំងថ្មីនិងអេក្រង់ថ្មីវាគោះត្រូវស្ទើរតែគ្រប់ប្រអប់ដែលអ្នកប្រើចង់បានអស់ចេញពីទូរស័ព្ទតម្លៃ$500ហើយវាក៏ជាម៉ាស៊ីន Xiaomi ដំបូងដែលខ្ញុំអាចនឹងគិតគូរយកមកទុកក្នុងហោប៉ៅដែរ review មិនយូរទេពីព្រោះបើនិយាយឲ្យខ្លីទៅគឺថាខ្ញុំអត់ដឹងស្អប់ smartphone នេះយ៉ាងម៉េចខ្ញុំមិនរកឃើញកំហុសវាច្រើនហើយខ្ញុំរកឃើញចំណុចខ្លាំងច្រើនអ្វីដែលក្រុមហ៊ុនឈ្មោះដោយសរសៃ Mi នេះបានធ្វើលើ Mi 9គឺជាអ្វីដែលអ្នកមិនចង់ចំណាយលុយលើសពី$500ចង់បានតម្លៃស្រុកយើងរៀងលើបន្តិចនៅចិនថោកជាងច្រើនតែយ៉ាងណាក៏ដោយអ្នកលក់ចង់បានថ្លៃអ្នកទិញនៅតែចង់បានថោកចង់បញ្ចប់ Mi 9ចោះចត់នៅស្រុកយើងក្នុងតម្លៃ$515សម្រាប់ model RAM 6GB ទំហំផ្ទុក 64GB និង$565សម្រាប់ទំហំផ្ទុក 128GB អ្វីដែលធ្វើឲ្យ Mi ចំនួនទី9នេះពិសេសគឺមិនមែនតែតម្លៃនិងកម្លាំងតែមួយមុខទេលើកនេះគឺបន្ថែមដោយគុណភាពផលិតរូបរាងរបស់ Mi 9វិវត្តទៅកាន់តែស្អាតជាងមុនយើងអាចឃើញពីភាពចាំងលិចរបស់ទូរស័ព្ទនេះបានខាងមុខអេក្រង់វាមិនមានកាត់ឆក់តាម iPhone ទៀតឡើយគេប្រើឡេនដំណក់ទឹកផ្ទុកកាមេរ៉ាមួយគ្រាប់ជំនួសវិញអញ្ចឹងវាកាន់តែធ្វើឲ្យគែមរោមខ្លីនិងពេញជាងមុនច្រើនរីឯខ្នងកញ្ចក់ខាងក្រោយក៏ស្រួលក្តោបកាន់បើទោះជាសាច់កញ្ចក់នេះរលោងមែនតែវាស្អិតមិនមានអារម្មណ៍ថានឹងជ្រុះពីដៃងាយឡើយចំណុចយ៉ាប់នោះខ្នងវាក៏ឆាប់ឆក់ស្នាមរាមដៃ JM ដែរអញ្ចឹងយើងត្រូវពិបាកជូតច្រើនដងតែការបុកសុំលោហៈព័ទ្ធជុំវិញនិងកែមមូលទាលកោងគ្រប់ជ្រុងទៀតនោះ Mi 9ផ្ដល់អារម្មណ៍ស្និទ្ធក្នុងដៃនិងស្រួលសម្រាកដល់ម្រាមដៃចង្អុលនិងមេដៃបានពេញតែម្ដងកម្រាស់លើកនេះនៅស្ដាងល្មមត្រឹម 7.6 មីលីម៉ែត្រដដែលរីឯទម្ងន់រាងស្រាលបន្តិចត្រឹម 173 ក្រាមដោយចម្លែកបន្តិចដោយសារទំហំថ្មធ្លាក់ 100 មីលីអាំពែមកត្រឹម 3,300 មីលីអាំពែតែខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាមិនឲ្យបារម្ភបានដោយសារ software អេក្រង់ត្រឹម Full HD AMOLED និង chip ថ្មីក្នុងនេះធ្វើបានល្អទៅលើការមិនខ្ជិលខ្ជាយថាមពលរយៈពេលទុកចោលក៏មិនប្រើថ្មច្រើនហើយសម្រាប់មួយរយៈអូសលើ game និងកម្មវិធីច្រើនបែប 50-50 របស់ខ្ញុំវាអាចស៊ូបាន 6 ម៉ោងលើអេក្រង់ជាប់និងសល់ទឹក 16% បន្ថែម Xiaomi ក៏ចិត្តល្អក្នុងប្រអប់មានដុំសាកលឿនភ្ជាប់មកស្រាប់ហើយវាថែមទាំង support turbo chargeជាពិសេសវាក៏ support ការសាកឥតខ្សែល្បឿនលឿនដល់ទៅ 20W ទៀតផង Mi 9នៅតែគ្មានរុនដុតកាសនៅតែគ្មានរុនបន្ថែម memory card ជាពិសេសគឺនៅតែគ្មានអាវក្រោះការពារទឹកនិងដីគ្មានសូម្បីតែកម្រិតមួយគឺគ្មានសូម្បីតែការទប់កម្រិតស្រាល set ហើយជាពិសេសសម្រាប់អ្នកដែលមិនចូលចិត្ត speaker 2គ្រាប់នោះអបអរសាទរផងដោយសារគេនៅតែញាត់ speaker មួយគ្រាប់ដដែលវាប្រសើរជាង Mi 8បន្តិចគ្រាន់តែលាន់ល្មមរាងស្រាលនិងមិនសូវធាក់បាសខ្លាំងឡើយដោយនេះវាក៏មិនលាន់ខ្លាំងពិបាកឲ្យអ្នកប្រញាប់រាវចុចថយសំឡេងទេនៅពេលដែលអ្នកមើលវីដេអូមេរៀននៅក្នុងថ្នាក់Mi 9ក៏នៅតែមាន iOS Blaster មើលទៅប្រជាជនចិនចូលចិត្តប្រើទូរស័ព្ទបញ្ជាគ្រឿងអេឡិចត្រូនិកច្រើនដោយ P30 Pro ក៏នៅតែមានប្រើ iOS Blaster ដែរមានអីវានៅតែមានប្រយោជន៍ខ្លាំងពេលដែលយើងរក tele ម៉ាស៊ីនត្រជាក់ឬ tele ទូរទស្សន៍អត់ឃើញខាងឆ្វេងនេះយើងឃើញមានប៊ូតុង AI ថ្មីវាដំណើរការមុខងារ Mi AI នៅលើ version ចិននិងជា Google Assistant នៅលើម៉ាស៊ីន Global សម្រាប់ម៉ាស៊ីនដែលខ្ញុំកំពុងបង្ហាញនេះជា version ចិនហើយបទពិសោធន៍ប្រើក៏មិនខុសគ្នាពីម៉ាស៊ីនសកលប៉ុន្មានដែរគ្រាន់តែយើងត្រូវដំឡើងកម្មវិធី Google ក្រៅនិងមានចំណុចខ្លះរៀងពិបាកប្រើជាងព្រោះវាមានកម្មវិធីចិនច្រើនសម្រាប់ខ្ញុំសូមហើយអ្នកខ្លះដែលចេះចិនគាត់ក៏អាចនឹងចូលចិត្តដែរដូចនេះវាអាស្រ័យទៅលើបទពិសោធន៍ផ្សេងគ្នាយ៉ាងណាក៏ដោយផ្នែក UI គឺមិនខុសគ្នានោះទេវានៅតែរត់ដោយ Android Pie លើ MIUI 10.2 ល្បឿនគឺស្ទុះដូចបើអញ្ចឹងខ្ញុំចូលចិត្តមុខងារ Always on Display ថ្មីរបស់វានិងចលនា Animation ពេលបើកអេក្រង់ម្ដងវាជួយបន្ថែមចំណុចសំខាន់ទៅដល់អារម្មណ៍អ្នកប្រើក្នុងនេះក៏មាន Game Booster ចំនួនថ្មីដែលស្រដៀងទៅនឹង Black Shark ធ្វើឲ្យយើងទទួលអារម្មណ៍បែប gaming phone ដែរជាពិសេសនៅពេលដែលម៉ាស៊ីនវាកាន់តែខ្លាំងកប់ទៀតស្របដោយកម្លាំង chip SD 855បុកពីក្រោយបន្ថែមអ្នកអាចនឹងរស់ស្រួល
ជាមួយ smartphone នេះដល់2ទៅ3ឆ្នាំទៀតបានបន្ទុកឯទៅទូវាទៀងផុតដល់ទៅ 369,747 បើប្រៀបទៅនឹង SD 845 នៅលើ Pocophone ទាញបានត្រឹម 251559 ប៉ុណ្ណោះដោយសារ GPU Adreno 630 ក៏កាន់តែខ្លាំងជាងមុនដែរដោយនេះតួលេខមិនកុហកទេវាស្ថិតនៅក្នុងវងបិសាយលបឿនលំដាប់កំពូលមួយហើយវានឹងស៊ីហ្គេមកម្រិតខ្ពស់ជាច្រើននៅពេលនេះបានយ៉ាងផុយបំផុតទោះបី chip Kirin 980 នៅលើ P30 Pro ដែលធ្លាប់ខ្លាំងក៏ពិបាកនឹងក្អកនៅពេលនេះដែរអេក្រង់ Super AMOLED ទំហំ 6.39 អ៊ីងនេះផ្គត់ផ្គង់ដោយ Samsung កម្រិតបង្ហាញនៅ Full HD Plus ដដែលຂະຫນາດ 19.5 ដោយ 9 ជាមួយ Density 403 ppi ដោយនេះវាម៉ត់គ្រប់គ្រាន់ជះពន្លឺបានភ្លឺនិងបង្ហាញពណ៌បានដិតស្រស់ជាពិសេសវាក៏ support HDR10 និងការពារបន្ថែមដោយ Gorilla Glass ចំនួនទី 6 ទៀតផង AMOLED នេះក៏បើកដៃឲ្យ Xiaomi អាចបង្កប់ sensor scan ម្រាមដៃក្រោមអេក្រង់បានម្ដងទៀតវាជា optical ធម្មតាដូចគេឯងដែរវាមានល្បឿនគណនាលឿនគួរសមវាលឿនយើងអាចជិះជាមួយវាបានគ្រាន់បើជាងប្រើមុខងារ scan មុខដែលខ្សោយលើផ្នែកសុវត្ថិភាពLens 20 megapixel ខាងមុខនៅទំហំដដែលវាឲ្យសាច់រូបភាពបានម៉ត់មុខងារ portrait ធ្វើបានប្រសើរហើយតែនៅមិនទាន់ខ្លាំងដូច lens នៅខាងក្រោយឡើយកាមេរ៉ា3គ្រាប់របស់ Mi 9ជាកន្លែងដែលគួរឲ្យចាប់អារម្មណ៍បំផុតវាលៀនចេញក្រៅជាងមុននិងមានស្នាមកងពណ៌ឥន្ធនូចាំងស្រស់បន្ថែមរសជាតិឲ្យកាន់តែប្លែកផងដែរLens ដាំឡើងដល់ 48 megapixel aperture 1.8 Lens បន្ទាប់ជា sensor ទូលាយទំហំ 16 megapixel aperture 2.2 វាថតបានផ្ទៃរូបភាពពេញដល់ទៅ 117 degree និងមួយទៀតជា Lens telephoto 12 megapixel aperture 2.2 វាអាចស៊ូមចូលបាន2ដងជាមួយការរក្សាសាច់រូបភាពមិនឲ្យជ្រុះបាត់គុណភាពច្រើនដោយបែប digital ទេដោយមួយប៉ោះនេះថតចេញពី lens ដើមពណ៌ឲ្យបានថេរកម្រិត contrast ឡើងស្មើយើងអាចឃើញពីសាច់ detail ច្រើនបើទោះជាពង្រីកចិត្តបន្តិចក៏ដោយហើយនេះថតចេញពី lens telephoto ប្លង់នឹងរក្សាពន្លឺមិនឲ្យខុសគ្នាពី lens ដើមឡើយវាថែមទាំងចាក់ពណ៌បានស្រស់និងសល់សាច់មាត់ច្រើនឲ្យយើងឃើញបានចិត្តដោយមិនបាច់ដើរទៅចិត្តហើយនេះជាមួយប៉ោះថតចេញពី lens ទូលាយសាច់រូបភាពមិនខ្ពស់ដូច lens ដើមទេតែវាផ្ដល់ឲ្យយើងឃើញបានផ្ទៃធំជាចំណុចល្អខ្ញុំនៅតែពេញចិត្ត lens ប្រភេទនេះតែដោយសារវារៀងចូលចិត្ត focus យកតែចំណុចកណ្ដាលអញ្ចឹងកែមរូបភាពឃើញឡើងស្រាលនិងមានស្នាមទាញផងដែរមីនុយកាមេរ៉ារបស់ Mi 9មានការកែប្រែឲ្យកាន់តែស្រួលប្រើជាងមុនលើកនេះយើងអាចរើសយកកម្រិត 48 megapixel បានស្រួលដោយមិនចាំបាច់ចូលទៅ promote ទៀតទេដោយខ្ញុំនិយាយដដែលវាប្រើ quad layer ឬ pixel binding ដើម្បីផលិតរូបភាព 12 megapixel សម្រាប់ខ្ញុំ 12 megapixel ធ្វើបានល្អជាងនៅកន្លែងពន្លឺទាបហើយភាពខុសគ្នាពីការថត 48 megapixel និង 12 megapixel សឹងតែមិនឃើញថាមានចំណុចលើសគ្នាឡើយដោយ 12 megapixel VC ទំហំតិចត្រឹមខ្ទង់ 4 megabyteចំណែក 48 megapixel ឡើងដល់ 12 megabyte ជាងហើយដោយសារ Mi 9 មាន laser autofocus ដោយនេះវាចាប់ប្លង់បានលឿនមែនទែននិងឆ្លាស់ទៅមុខបានរហ័សផងដែរពណ៌ផលិតចេញមកបានស្រស់ល្អទាំង white balance និង dynamic range ក៏គ្រប់គ្រងបានត្រឹមត្រូវទៀតផងតែនៅប្លង់ដែលមានស្រមោលក៏ឃើញជ្រុះសាច់មាត់និងមានក្របអុចផងដែរបែរមក portrait ក៏ឆ្ងាញ់ដែរអ្នកប្រកាសជាចូលចិត្តខ្ញុំចូលចិត្តរូបភាព portrait ដែលផលិតចេញមកក្រៅពីមុខងារ light trail និង studio lighting វាក៏ផលិតរូបភាពព្រាលដែលអាចឈរប្រកៀកទៅនឹង pixel 3ដែរផ្នែក software និង AI វាកាត់ស្នាមព្រាលបានល្អពេកហើយខ្ញុំពិតជាមិនដែលរំពឹងថា smartphone Xiaomi នឹងធ្វើបានខ្លាំងបែបនេះទេប្លង់ទាំងមូលឲ្យបានស្រស់និងផ្ដល់កម្រិតផុសល្អមែនទែនអ្នកប្រកាសជាចូលចិត្តមករាត្រីគឺជាកន្លែងដែលយើងឃើញចំណុចខ្សោយអ្វីដែលបង្កឲ្យសក់បែបនេះគឺដោយសារវាគ្មាន OS នោះទេហើយវាក៏មិនធ្វើឲ្យយើងបោះអារម្មណ៍ដោយការថតពេលយប់នៅលើ smartphone ដទៃឡើយហើយបើទោះបីមុខងារ Night Mode ក៏ជួយមិនបានច្រើនដែរវាឃើញរៀងស្រាលជ្រុះសាច់មាត់ច្រើននិងទាមទារឲ្យយើងទប់ដៃឲ្យបាននឹងមែនទែនវាមិនបានន័យថាខ្សោយពេកឡើយវាកាត់ក្របឲ្យបានល្អនិងព្យាយាមធ្វើឲ្យរូបភាពម៉ត់គ្រាន់បើដែរលុះត្រាណាតែដៃអ្នកនឹងបំផុតឬមាន tripod ទប់លំនឹងជំនួយទើបគុណភាពរូបភាពថតចេញមកគ្រាន់បើវីដេអូ 4K នៅលើ Mi 9ធ្វើបានល្អជាងការរំពឹងទុកមិនត្រឹមតែរូបភាពម៉ត់ជាមួយសាច់ពណ៌ដិតស្រស់ទេការទប់លំនឹងគឺកាន់តែអស្ចារ្យយើងអាចកាន់ដាល់ថតដោយមិនខ្វល់ពីចលនារង្គើឡើយពួកគេធ្វើបានមែនដោយប្រើ EIS និង software ទូររំញ័រហើយបើត្រូវការ 4K 60 frame ក៏វាអូសរួចដែរយ៉ាងណាក៏ដោយវាបិទមិនឲ្យថតឆ្លាស់ lens ទៅមុខបានក្នុងពេលតែមួយដោយ S10 ទេនឹងអាចប្រើបានតែ lens ទូលាយនិង lens ដើមប៉ុណ្ណោះអ្នកទាំងអស់គ្នាហើយនេះគឺជាគុណភាពវីដេអូ 4K ដែលខ្ញុំថតចេញពីកាមេរ៉ាខាងក្រោយរបស់ Mi 9តែការទប់លំនឹងគឺបានប្រសើរមែនទែនវាគឺជាវាអាចនិយាយថាជាលើកទី1ហើយដែល Mi 9ធ្វើការទប់លំនឹងកម្រិត 4K បានល្អបែបនេះ
អូខេអញ្ចឹងមិនថាមានរឿងអីកាត់ឡើងលើ Xiaomi ទេពួកគេនៅតែបន្តអភិវឌ្ឍបានយ៉ាងល្អបំផុតសម្រាប់ Mi 9មួយគ្រឿងនេះខ្ញុំយល់ថាឆក់នៅមិនលាតស្អាតបើដាក់លែនទម្លុះអេក្រង់មកខ្ញុំប្រកាសជាអរគុណជាងនេះបើថែមអេក្រង់ 2K ទៀតខ្ញុំនឹងកាន់តែអរគុណដៃ2ចំណែកការគ្មានអាក្រគ្មាន OIS និងប្រើ speaker មួយគ្រាប់ក៏នៅតែរៀងស្ទើរដែរតែទាំងនេះអាចថាមិនធំដុំសម្រាប់អ្នកប្រើមួយចំនួនឡើយបើមើលរំលងបានអ្នកនឹងទទួលបាន smartphone មួយគ្រឿងដែលមានកម្លាំងម៉ាស៊ីនខ្លាំងកប់ខ្លាំងជាង P30 ROG និង Razer Phone 2 ទៅទៀតជាពិសេសគឺកាមេរ៉ាគុណភាពខ្ពស់ដែលយើងមិនអាចរកមានលើ smartphone តម្លៃ$6,700មួយចំនួននៅពេលនេះទេវាជា smartphone game វាជា smartphone កាមេរ៉ាវាក៏ជា smartphone សម្រាប់បំពេញកិច្ចការហើយខ្ញុំក៏មិនពិបាកណែនាំឲ្យអ្នកយកលុយទៅទិញវាដែរឈប់សិនតែបើសិនជាអាចឬមិនទាន់គ្រប់លុយអាចចាំអ៊ុតមើល OnePlus ចំនួនក្រោយសិនទៅព្រោះវាអាចនឹងដំឡើងកណ្ដុងខ្ពស់ជាងនេះបើយោងតាមព័ត៌មានបែកធ្លាយជាច្រើនមកហើយវាអាចនឹងធ្វើឲ្យយើងបាក់ចង្កេះដែរព្រោះពីចំនួនមកហើយ OnePlus នៅមិនទាន់មានបច្ចេកវិទ្យាអីអស្ចារ្យខ្លាំងយកមកអួតគេទេអញ្ចឹង2019អាចនឹងដល់ពេលចុះអ្នកទាំងអស់គ្នាគិតយ៉ាងណាទៅលើ Mi 9កុំភ្លេចសរសេរជាយោបល់នៅខាងក្រោមនេះឲ្យខ្ញុំដឹងផងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះមុតថ្មីរបស់បរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ